Greetings, everyone. Maybe you have some question. Why is there so many people on stage tonight? I'd like to introduce, this is my lovely wife. Her name is Ratana. We have been married for 13 years. And I would love to tell you how honored I am to have such a strong and beautiful woman to walk this journey with me. It doesn't matter how big the situation we have faced in the past, she continues to stand next to me. I would like to honor her. And we also have a really beautiful daughter. Her name is Hosanna. And I really thank God for this wonderful gift in marriage. And Hosanna learned to worship God since she was in the womb. When my wife was worshiping God, she can feel her kicking in her stomach. And now she has been volunteering in the worship team for the youth. She plays the piano. I'm filled with joy. The original plan was that we want 3 kids, actually. So in the beginning, our plan was to have 3 kids, and I want to name, if the first child was a daughter, I would name her Hosanna, and if the second one, Matt, boy, hallelujah, and then the third one would be amen. The plan was that every time someone calls my daughter, my children's name, it's like they're praising God. Amen. So you might be wondering why there's only one. So in the beginning, we planned to have 3. But when I saw my wife when she was pregnant, I saw how difficult it was. She had cramps. Sometimes I have to massage her leg, but when it was like I got so tired, I massage her hands instead. So I thought maybe we could just have 2. Okay, we're gonna get 2. And then when it's time to give birth, and then there's only the 2 of us who was watching the baby. And now it becomes really more difficult. And then I start to say, babe, maybe just 1. So we decided just 1. So now we only had 1. But no matter what, we still thank God. And God has continued to protect our relationship for 13 years. And there was so many determination involved throughout this 13 years. And we would like to share our experience in this journey. Yeah, bong pon tang ang khnea, yak pe 13 chnam
ពេលខ្លះគិតថាលឿនហើយពេលខ្លះគិតថាយូរដែរ So within this 13 years, sometimes I felt like it was a flash, but sometimes it felt like it's so long. ទៅតាមស្ថានភាព It depends on the situation. ចា៎អញ្ចឹងនៅថ្ងៃនេះពួកយើងនឹងចែកចាយអំពីការពារទំនាក់ទំនងរបស់អ្នក And today we would like to share about how to protect your relationship. ចា៎ជាការពិតក្នុងការការពារមនុស្សគ្រប់គ្នាតែងតែចង់មានទំនាក់ទំនងមួយដែលជោគជ័យតាំងពីដំបូងរហូតដល់យើងរៀបការហើយមិនមែនត្រឹមតែរៀបការមួយឆ្នាំពីរឆ្នាំប៉ុន្តែយើងចង់ឲ្យទំនាក់ទំនងអាពាហ៍ពិពាហ៍នោះនៅយូរអង្វែងរហូតដល់យើងចាស់កោងខ្នងរៀងរៀងខ្លួន So normally we've all dream of having a relationship not just like one or two year relationship we dream of having someone to spend our whole life together until we're old យើងចង់មើលឃើញកូនមើលឃើញចៅហើយយើងក៏ចង់ផ្ដល់ជាគំរូល្អដល់កូនដល់ចៅរបស់យើងដែរនៅក្នុងការទំនាក់ទំនង We want to have children, we want to have grandchildren, we also want to set a good example for our children. ប៉ុន្តែដើម្បីឲ្យការនោះកើតឡើងគឺយើងត្រូវការការពារវាដែរ So for those things to happen, we need to know how to protect this relationship. យើងអាចបដឲ្យវាទៅតាមពេលតាមវេលាហើយវាអាចគង់វង្សយូរអង្វែងបានកើតនោះទេ We can't just let it go by the flow and sometimes it won't last long. ទីកប៉ិតយើងសម័យមើលក្រុមគ្រួសារមួយឬក៏ទំនាក់ទំនងមួយបើសិនជាយើងអត់ការពារយើងអត់មានរនាំងដើម្បីការពារឲ្យមានសុវត្ថិភាពវាប្រៀបដូចជាផ្ទះមួយដែលអត់មានជញ្ជាំង So imagine if it's like if your family don't have protection it's like your house don't have any walls there's nothing to protect. ចាគឺផ្ទះដែលអត់មានជញ្ជាំងវាអត់មានសុវត្ថិភាពAnd it's not safe when your house don't have any walls. ពេលខ្លះមនុស្សនៅក្នុងផ្ទះអាចដើរហួសជញ្ជាំងធ្លាក់ពីលើផ្ទះបើសិនអត់មានជញ្ជាំង. Sometimes you may walk and then you may fall off your house. ហើយពេលខ្លះខ្មាំងសត្រូវអាចចូលមកខាងក្នុងផ្ទះយើងអាចលួចទ្រព្យសម្បត្តិឬក៏បង្កគ្រោះថ្នាក់ដល់អ្នកនៅក្នុងផ្ទះដែរ. And the enemy might come in, steal, kill and destroy. ចា៎ដូច្នេះទំនាក់ទំនងអាពាហ៍ពិពាហ៍របស់យើងក៏ត្រូវការជញ្ជាំងដើម្បីការពារទ្រព្យសម្បត្តិដ៏មានតម្លៃនៃអាពាហ៍ពិពាហ៍របស់យើងដែរ So our marriage our relationship needs a wall to protect ចាំមើលឃើញថានៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍យើងមានរបស់មានតម្លៃជាច្រើននៅក្នុងទំនាក់ទំនងរបស់យើង I believe that in marriage in any relationship we have so many valuable things in it ប៉ុន្តែនៅក្នុងនោះខ្ញុំឃើញរបស់មួយដែលពិតជាមានតម្លៃដែលអាចបែកបាក់បានទេ But the one thing that I think is very important that cannot never be broken ចា៎នោះគឺជាទំនាក់ទំនងផ្លូវភេទ And that is sexual sexual immorality or what ទំនាក់ទំនងផ្លូវភេទ relationship sexual relationship ចា៎ដូច្នេះបងប្អូនខ្ញុំបងប្អូនអាចសម័យមើលបើយើងអាចនឹងបើសិនជាទំនាក់ទំនងមួយនោះទ្រព្យសម្បត្តិមួយនោះត្រូវបានបាក់បែកមានន័យថាផ្ទះយើងទាំងមូលត្រូវបានខូចដែរឬក៏ទំនាក់ទំនងអាពាហ៍ពិពាហ៍របស់យើងត្រូវបានបាក់បែកទៅតាមនោះដែរ And it's like if that one specific thing that is broken the sexual immorality and the sexual outside of marriage problems happening it also means that your whole house will also be broken ចា៎ខ្ញុំឧទាហរណ៍ជាក់ស្ដែងមួយឧទាហរណ៍បើសិនជាស្វាមីរបស់ខ្ញុំគាត់បង្កើតកំហុសគាត់អាចនឹងទៅធ្វើជំនួញហើយខាតបង់អស់ទ្រព្យសម្បត្តិអលែងពីផ្ទះខ្ញុំនៅតែអត់ទោសឲ្យគាត់ And I want to give an example it's like when my husband is going out and have a business and he may fail in his business and lost everything in the house I will still forgive him នៅតែស្រឡាញ់គាត់ I will still love him ចាទោះបីគឺគាត់ហូបមហូបអាហាររបស់ខ្ញុំអស់អត់ទុកឲ្យខ្ញុំនៅតែស្រឡាញ់គាត់ Even though he eats all of my food and don't keep any for me, I will still love him. ប៉ុន្តែបើសិនជាគាត់មានទំនាក់ទំនងផ្លូវភេទជាមួយនឹងអ្នកផ្សេងទៀតវាអត់មានសុវត្ថិភាពនៅក្នុងផ្ទះវាទ្រព្យសម្បត្តិនោះវាហាក់ដូចជានៅក្រៅផ្ទះ But when he have sexual affairs outside of the marriage, it's like all of my valuable thing is outside the house. It is no longer protected. បើហេតុជាខ្ញុំប្រហែលជាខ្ញុំអាចអត់ទោសឲ្យគាត់បានម្ដង Maybe I could forgive him once ចាអូទីហោនេះមានន័យថាវាអាចនឹងវាងាយផុយស្រួយនឹងបែកបាក់បើសិនជាយើងអត់ថែរក្សាទំនាក់ទំនងមួយនឹង And this is really fragile it's really easy to be broken if you don't protect it properly ហើយទំនាក់ទំនងផ្លូវភេទវាជះឥទ្ធិពលដល់អាពាហ៍ពិពាហ៍របស់យើងទំនាក់ទំនងក្រុមគ្រួសាររបស់យើងមិនមែនរហូតមិនមែនត្រឹមតែពេលយើងរៀបការហើយនោះទេប៉ុន្តែទំនាក់ទំនងផ្លូវភេទមានឥទ្ធិពលលើជីវិតអាពាហ៍ពិពាហ៍របស់យើងតាំងពីជីវិតយើងនៅលីវមកម្លេះ
And sexual relationship outside of marriage, even before marriage, will impact you before and even after marriage. Yeah. ដូច្នេះផ្នែកមួយនេះគឺយើងត្រូវតែថែរក្សាហើយត្រូវការពារហើយត្រៀមខ្លួនតាំងតែពីដើមដំបូង So with this we need to learn how to protect this even before marriage. ហើយខ្ញុំចង់ចែកចាយអំពីបទពិសោធន៍របៀបដែលខ្ញុំអាចនិយាយបានថារបៀបដែលព្រះការពារខ្ញុំតាំងពីខ្ញុំនៅជានៅលីវ And I want to share with you the experience I have and on how God have protected me when I was younger and when I was single.ជាការពិតព្រះអង្គបានដាក់ខ្ញុំនៅក្នុងគ្រួសារមួយដែលមានម្ដាយដែលផ្ដល់ដំបូន្មានយ៉ាងល្អមកកាន់ខ្ញុំ So God have placed me in a family where I have a really wonderful mother that takes good care of me ម្ដាយរបស់ខ្ញុំបានការពារផ្នែកមួយនេះដោយគាត់បានបង្រៀនខ្ញុំយ៉ាងច្បាស់អំពីការថែទាំរូបរាងកាយខ្លួនឯងឲ្យបានបរិសុទ្ធរហូតដល់ថ្ងៃរៀបការ And my mom was very clear on how I should protect my purity until the day I'm married.គាត់បានប្រាប់ខ្ញុំថានៅពេលដែលកូនថែរក្សាខ្លួនឲ្យបានបរិសុទ្ធការរួមភេទគឺសម្រាប់ថ្ងៃរៀបការ So she told me that I want you to protect yourself and keep yourself pure because the day your marriage this is the most beautiful time that you can give to your husband ចាបងប្អូនខ្ញុំមកដឹងថានៅទីនេះយើងមានបងប្អូនជាតិសាសន៍ផ្សេងៗខ្ញុំមកដឹងថាបងប្អូនគិតយ៉ាងម៉េចប៉ុន្តែខ្ញុំចែកចាយអំពីគ្រួសាររបស់ខ្ញុំវាជាវប្បធម៌នៅក្នុងគ្រួសាររបស់ខ្ញុំទៅកាន់បងប្អូនទាំងអស់គ្នា So I understand that many of you here have many different traditions and you might be from different places but what I'm sharing is from my family's tradition ហើយខ្ញុំក៏ជឿថានៅក្នុងវប្បធម៌យើងដែលជាអ្នកជឿព្រះអង្គជាគ្រីស្ទានព្រះអង្គក៏គាំទ្រជាមួយនឹងការនេះផងដែរ And I believe that as a Christian we also respect this tradition to remain pure until the day of your marriage ម្ដាយខ្ញុំបង្រៀនខ្ញុំថានៅពេលដែលកូនថែរក្សាខ្លួនបែបនោះកូននឹងទទួលបានតម្លៃពីប្តីរបស់កូន And my mom told me that if you keep yourself pure to the day till that special day you will be valued កូននឹងទទួលបានការគោរព You will be respected ហើយកូននឹងមានមោទនភាពគ្រប់គ្រាន់ក្នុងការដែលបង្រៀនកូនរបស់កូនជំនាន់ក្រោយទៀត And you will be confident to teach your children in the future ហើយកូនកូនរបស់កូននឹងគោរពហើយឲ្យតម្លៃកូនដែរ And your children will also respect you ដោយព្រោះការបង្រៀនបែបនោះបានជួយខ្ញុំឲ្យរក្សាខ្លួនរហូត And that teaching stayed with me and it helped me keep myself pureជាការពិតខ្ញុំអត់បាននៅជាមួយម្ដាយខ្ញុំរហូតនោះទេមានពេលមួយខ្ញុំត្រូវចាកចេញពីគាត់បន្ទាប់ពីខ្ញុំចប់វិទ្យាល័យ And of course I can't stay with my mom forever at some point I have to go to the college ចា៎ប៉ុន្តែខ្ញុំបានសម្រេចចិត្តថាខ្ញុំនឹងបម្រើព្រះអង្គនៅពេលដែលខ្ញុំចាកចេញពីម្ដាយខ្ញុំ But I have decided already to follow God when I moved away from my mom ខ្ញុំបានជ្រើសរើសសហគមន៍មួយដែលជាសហគមន៍មួយថ្មីទៀតដែលនៅតែជួយគ្រប់គ្រងហើយការពារខ្ញុំដើម្បីរក្សាខ្លួនឲ្យបានត្រឹមត្រូវដែលអាចថ្វាយសិរីល្អដល់ព្រះរហូតដល់ថ្ងៃរៀបការ I've chosen a college where they provided a safe space and a place to learn about God and about Christianity នៅទីនោះគឺជាសាលាព្រះគម្ពីរ That's a Bible school that I went to នៅទីនោះគឺមានច្បាប់តឹងរឹងមែនទែនតកតងនឹងផ្នែកទំនាក់ទំនងផ្លូវភេទ And over there was a lot of strict rules on how to keep yourself pure and remain holy. Yeah, មានសិស្សប្រុសសិស្សស្រីទៅរៀនជាមួយគ្នា There's many female and male students that attended this school. ហើយសាលាបានដាក់ច្បាប់ថាអត់អនុញ្ញាតឲ្យយើងនៅតែពីរនាក់ And the school was clear that you cannot be alone together with a boy and a girl. ចា៎គឺអត់អនុញ្ញាតឲ្យដាច់ខាតជាការពិតវាហាក់ដូចជាលំបាកបន្តិចក្នុងការដែលយើងធ្វើតាមពីព្រោះតឹងរឹងបើកាលណាយើងចំណាយពេលជាមួយគ្នាតែពីរនាក់សាលានឹងអញ្ជើញយើងទៅផឹកទឹកតែចត់នៅថ្ងៃបន្ទាប់ So of course to some of you it might be hard because if they find you together they will just invite you to drink and have a tea with the principal I know ទីនោះខ្ញុំបានជួបបរិសម្នាក់ And there I met a boy ចាគឺជាបច្ចុប្បន្នប្តីរបស់ខ្ញុំ And he is my now husband ចាពួកយើងស្គាល់គ្នានៅទីនោះ That's where we first met. ហើយពួកយើងក៏មានទំនាក់ទំនងនៅទីនោះ And we had a relationship there. ហើយវាពិតជាលំបាកមែនទែនក្នុងការដែលយើងមានទំនាក់ទំនងជាមួយគ្នា And the rule was hard because I liked the guy.
ជាការពិតពីដំបូងខ្ញុំពិតជាអត់សូវចូលចិត្តមែនទេពីព្រោះវាតឹងរឹងខ្លាំងពេក In the beginning I really hated the rule because it was so hard for me ប៉ុន្តែក្រោយមកទៀត But then after ខ្ញុំពិតជាអរគុណសាលានិងអ្នកគ្រប់គ្រងនៅទីនោះ That I'm really thankful for the school and the people who are strict there ពីព្រោះតាមរយៈការនោះបានជួយការពារខ្ញុំឲ្យរស់នៅជាជីវិតដែលត្រឹមត្រូវដែលការពារខ្ញុំពីការមានទំនាក់ទំនងផ្លូវភេទមុនពេលរៀបការរហូតដល់ថ្ងៃរៀបការ Because of those strict rules it kept me pure and it helped me to wait for the right person at the right time ចា៎ដូច្នេះក្នុងការដែលខ្ញុំចែកចាយផ្នែកនេះគឺលើកទឹកចិត្តពុកម៉ែបងប្អូនថាបរិយាកាសដែលយើងរស់នៅវាពិតជាសំខាន់មកកាន់ជីវិតរបស់យើង And the reason I'm sharing with this with you today is that I want to let you know how important it is how our environment can affect us in our relationship. ចា៎បើសិនជាបរិយាកាសនោះនាំយើងឲ្យផ្ដល់ឱកាសឲ្យយើងធ្លាក់ទៅក្នុងផ្លូវខុសយើងនឹងងាយធ្លាក់ទៅក្នុងផ្លូវខុស If the environment allows you to fall into the wrong path then you're most likely to fall into the wrong path. ចា៎ដូច្នេះសូមជ្រើសរើសមជ្ឈដ្ឋានដែលត្រឹមត្រូវដែលជួយឲ្យបងប្អូនទាំងអស់គ្នាអាចឈរមាំមួននៅក្នុងផ្នែកនេះ So I want to encourage you to choose an environment or be in an environment where people or the place encourage you to stay pure and stay committed to God. មិនតែប៉ុណ្ណោះសូមធ្វើជាម្នាក់ដែលផ្ដល់មជ្ឈដ្ឋានល្អទៅកាន់អ្នកដទៃផ្សេងទៀតដែលជួយការពារអ្នកដទៃផ្សេងទៀតដូចជាម្ដាយខ្ញុំ But also be someone who can provide that safe environment. ពីព្រោះម្ដាយខ្ញុំជឿថាពុកម៉ែបងប្អូននៅទីនេះមានជាឪពុកជាម្ដាយមានច្រើន And I believe there's many parents in this room. ចាសសូមបង្កើតមជ្ឈដ្ឋានដែលមានសុវត្ថិភាពដែលជួយការពារក្រុមគ្រួសាររបស់យើង I want to encourage you to create a safe environment for you and your family. ចាសបរិស្ថានដែលល្អបំផុតដែលខ្ញុំលើកទឹកចិត្តពុកម៉ែបងប្អូននោះគឺព្រះវិហារ And that place I really encourage is the church. ក្រុមតូច The small group. មិត្តភ័ក្តិដែលជាអ្នកជឿព្រះអង្គ Friends who are believers in Christ. មិនមែនលឹកមិនមែនឲ្យបងប្អូនគុំរាប់អានអ្នកដែលអត់ជឿព្រះអង្គនោះទេប៉ុន្តែចង់ឲ្យបងប្អូនចំណាយពេលឲ្យច្រើនហើយរៀនពីគ្នាទៅវិញទៅមកជាមួយនឹងអ្នកដែលជឿព្រះអង្គដូចគ្នា Not to encourage you to not hang out with non-Christian but to encourage you to spend more time with Christian people or Christian environment in order to grow better ហើយមួយចំណុចទៀតគឺការពារក្រែអពាហ៍ពិពាហ៍របស់អ្នក And the second point is protect the marriage bed វាពិតជាមានសារៈសំខាន់ក្នុងការដែលយើងការពារវាឲ្យនៅតែបរិសុទ្ធ It is very important to keep it pure. មានការមួយដែលខ្ញុំដែលដកជាប់នៅក្នុងចិត្តរបស់ខ្ញុំដែលការពារខ្ញុំដរាបដល់រហូតដល់ពេលខ្ញុំរៀបការ The one thing that's really vivid in my heart that protected me all this time. ហើយនៅពេលហ្នឹងលើកទី1ដែលខ្ញុំលឺអ្នកគ្រូម្នាក់ដែលគាត់បង្រៀនតកតងទៅនឹងការមានទំនាក់ទំនងផ្លូវភេទមុនរៀបការ And this was one of this time I heard this teacher was teaching about sexual relationship outside of marriage. នៅពេលហ្នឹងមានរូបភាពមួយដែលខ្ញុំចងចាំនៅក្នុងគំនិតរបស់ខ្ញុំជានិច្ច And there was a picture that was clear in my mind. ហើយរូបភាពហ្នឹងពិតជាការពារខ្ញុំបានពិតមែន And that picture really protected me. គាត់បង្រៀនថានៅពេលដែលមនុស្សពីរនាក់ទោះបីគាត់អត់ទាន់រៀបការក៏ដោយប៉ុន្តែនៅពេលដែលមានទំនាក់ទំនងផ្លូវភេទជាមួយគ្នាទាំងពីរនឹងត្រឡប់ជាសាច់តែមួយ So in this lesson it talks about even though you're not married to each other if you have a sexual relationship with each other you will become one ទាំងពីរនឹងត្រឡប់ជាសាច់តែមួយ You will become one flesh ហើយខ្ញុំចាប់អារម្មណ៍មែនទែនហើយពីព្រោះក្នុងព្រះគម្ពីរថានៅពេលដែលអ្នកទាំងពីរនៅជាមួយគ្នាទាំងពីរត្រឡប់ជាសាច់តែមួយ So it really intrigued me because in the Bible says that if you stay with each other then you will become one flesh តែខ្ញុំចាប់អារម្មណ៍ឆ្ងល់ថាចុះបើសិនគាត់អត់ទាន់រៀបការផងជន់នៅពេលដែលគាត់បែកបាក់គ្នាតើមានរឿងអីកើតឡើង So and I asked myself so if I'm not married yet and then what happened if they were to break up នៅពេលនោះគាត់ចាប់ផ្ដើមហែករូបនៅពេលដែលមនុស្សបាក់បែកគ្នា And so he started to tear apart this heart គាត់ចាប់ផ្ដើមហែក And then he tore it apart ហើយខ្ញុំចាប់ផ្ដើមមើលឃើញរូបភាពមួយហ្នឹង And then I saw that picture ខ្ញុំឃើញថាវាពិតជាឈឺចាប់ខ្លាំង And it looked really painful ធ្វើឲ្យអ្នកទាំងពីរឈឺចាប់ខ្លាំងមែនទែន It made both sides painful ពីព្រោះយើងអត់ប្រកាសទេថាអ្នកដែលយើងកំពុងតែស្រឡាញ់នឹងតើនឹងរៀបការជាមួយយើងឬក៏អត់ We never know that the people we have sexual relationship we never know if they're going to stay forever or not ចឹងបានជាយើងត្រូវគាត់ចង់ប្រាប់ថាយើងត្រូវការពារអស់ពីសមត្ថភាព And that's why it's really important to protect it with all you have ចឹងនៅពេលដែលយើង
បែកបាក់វាពិតជានៅពេលយើងជាប់ជាសាច់តែមួយនៅពេលបែកបាក់ពិតជាពិបាកមែនទែន When we become one flesh it is really painful to tear it apart ហើយមួយទៀតដែលខ្ញុំដែលគាត់បង្រៀនខ្ញុំហើយខ្ញុំពិតជាចងចាំនៅក្នុងគំនិតរបស់ខ្ញុំ And there's one more thing that really stuck with me ហើយពិតជាជួយការពារខ្ញុំបានពិតមែន And really helped protect me គាត់សូមរក្សាកិត្តិយសសម្រាប់អនាគតប្តីឬប្រពន្ធរបស់អ្នក Please honor your future wife or husband រក្សាកិត្តិយសសម្រាប់អនាគត Please honor the ones in the future គាត់ថាទោះបីអ្នកមិនទាន់ឃើញមុខឥឡូវហ្នឹងក៏ដោយ Even though you haven't seen them yet ទោះបីអ្នកមិនទាន់ស្គាល់ឥឡូវហ្នឹងក៏ដោយ Even though you haven't even met them yet ទោះបីមិនទាន់មានមិត្តប្រុសមិត្តស្រីក៏ដោយ Even though you haven't have a boyfriend or a girlfriend yet សូមរក្សាវាទុករហូតដល់ថ្ងៃរៀបការ Honor them នៅថ្ងៃដែលយើងរៀបការគឺជានោះហើយគឺជាថ្ងៃដែលជាអនាគតស្វាមីភរិយាយើងពិតប្រាកដមែន Until the day you're married and that's the only time where you can call them your husband and wife ទោះបីជាមិត្តប្រុសមិត្តស្រីក៏អត់ទាន់ខ្លាចជាប្តីប្រពន្ធឡើយ Even girlfriend and boyfriend it's not marriage it's not the same thing វាអត់ទាន់ដល់ពេលវេលាយើងត្រូវប្រគល់កាដូពិសេសដែលព្រះអង្គទុកឲ្យយើងទៅកាន់អ្នកដទៃនោះឡើយ To give that special gift to them មានឃ្លាមួយទៀតគេនិយាយថាសូមរក្សាទឹកឃ្មុំសម្រាប់រាត្រីទឹកឃ្មុំ And one more thing that stuck with me was keep the honey for the honeymoon Keep honey for honeymoon ខ្ញុំមានអារម្មណ៍ថាពេលឮឃ្លានេះខ្ញុំមានអារម្មណ៍ថា wow ធ្វើខ្ញុំមានអារម្មណ៍ថាភ្លឺភ្នែក This sentence made my eyes see clear ព្រះអង្គបង្កើតឲ្យមានទំនាក់ទំនងផ្លូវភេទ God has created sexual relationship តែព្រះអង្គបង្កើតមកឲ្យមានលក្ខណៈពិសេសខ្លាំងមែនទែន But God made it special យើងអាចមានទំនាក់ទំនងកាន់តែជិតស្និទ្ធនៅពេលយើងមានទំនាក់ទំនងផ្លូវភេទWe become even more closer and more intimate when we have a sexual relationship. Let us feel more love. But when we use it wrongly, it will destroy you. It's like fire. When we take the fire and pour it in the forest, it will burn the whole forest down.But if you take the fire and cook food with it, it will become a delicious food. ការដែលព្រះអង្គបង្កើតទំនាក់ទំនងផ្លូវភេទគឺសម្រាប់ឲ្យចំកន្លែងគឺសម្រាប់អាពាហ៍ពិពាហ៍ The only time where sexual relationship is special is when we use it inside of marriage. បងប្អូនខ្ញុំចង់ប្រាប់ទាំងអស់គ្នាថាយើងរស់នៅក្នុងវប្បធម៌របស់ព្រះគ្រីស្ទ I just wanted to remind you that we live in God's tradition.យើងអត់រស់នៅក្នុងវប្បធម៌របស់លោកីទេ We don't live in the world's tradition យើងអត់ខ្វល់ថាយើងនៅប្រទេសណាមកពីជនជាតិសាសន៍ណា It doesn't matter where you come from which country you are នេះជាវប្បធម៌ដែលព្រះអង្គបង្កើតឡើង This is God's tradition យើងអត់ខុសគ្នាពីព្រោះយើងក្នុងវប្បធម៌តែមួយ We're not different because we're in the same tradition នៅក្នុងវប្បធម៌របស់ព្រះអង្គទំនាក់ទំនងផ្លូវភេទគឺសម្រាប់រៀបការAnd in God's tradition, sexual relationship is only in marriage. ដូច្នេះយើងត្រូវតែរក្សាវាឲ្យបានល្អ So we have to protect it well. រក្សារហូតដល់ថ្ងៃរៀបការ We protect it until the day we are married. សម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាចងចាំនៅអ្វីដែលអ្នកគ្រូក៏បានបង្រៀនខ្ញុំ For me, I always remember what that teacher was teaching me. ហើយគ្រូពេខ្ញុំតែងតែរំលឹកថាខ្ញុំត្រូវតែទុកកិត្តិយសនេះសម្រាប់អនាគតភរិយារបស់ខ្ញុំ And I continuously remind myself that I should honor my future wife. ទោះបីខ្ញុំអត់ទាន់ស្គាល់គាត់ច្បាស់ក៏ដោយ Even though I haven't even met her yet. ហើយខ្ញុំត្រូវតែរក្សាទុកកិត្តិយសឲ្យគាត់ But I want to still honor her. ហើយជាការពិតតំណាក់តំណងផ្លូវភេទមុនរៀបការវាគ្រោះថ្នាក់ And of course sexual before marriage can be dangerous. ប៉ុន្តែអ្វីដែលកាន់តែគ្រោះថ្នាក់ទៅទៀតនោះគឺជាទំនាក់ទំនងផ្លូវភេទក្រៅអាពាហ៍ពិពាហ៍ But what's even more dangerous is sexual affair inside a marriage. ទំនាក់ទំនងផ្លូវភេទក្រៅអាពាហ៍ពិពាហ៍ When you're married and you have sexual relationship with someone else. ជាងវាពិតជាផ្ដល់គ្រោះថ្នាក់ខ្លាំងមែនទែន This is even more dangerous. បើសិនជាយើងមានទំនាក់ទំនងផ្លូវភេទមុនរៀបការប្រហែលជាធ្វើឲ្យយើងហើយនឹងម្នាក់ទៀតឈឺចាប់នៅពេលយើងបែកបាក់គ្នា When you have a sexual relationship before marriage, yes it could hurt you and the other person. ប៉ុន្តែនៅពេលដែលយើងមានគ្រួសារ But when you have a family, យើងមានកូន You have children. យើងមានឪពុកក្មេកម្ដាយក្មេក You have mothers and father-in-law. យើងមានបងថ្លៃប្អូនថ្លៃ You have brothers and sisters-in-law. វាធ្វើឲ្យឈឺចាប់ទាំងសងខាង All sides will
feel the pain. វាធ្វើកូនកូនរបស់យើងឈឺចាប់ដែរ. It will make our children suffer. ពួកគេនឹងមានឈ្មោះថាជាកូនកំព្រា. They may receive the name of children with no parents. ហើយមិនត្រឹមប៉ុណ្ណឹងវាបំផ្លាញទាំងការងាររបស់យើងទៀត. It could also mess up your work life. តែយើងគិតថាអូការងារខ្ញុំអត់អី. You may think that my work, why? ប៉ុន្តែនៅពេលយើងបែកបាក់នៅក្នុងអាពាហ៍ពិពាហ៍. But when you break up in marriage, ការងាររបស់យើងក៏មិនដំណើរការល្អដែរ. Your workspace might also ហើយជាពិសេសសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកដែលបម្រើព្រះអង្គ And especially for those who are serving God ពេលយើងបម្រើព្រះអង្គយើងត្រូវការរក្សាខ្លួនយើងរក្សាគ្រួសារយើងឲ្យបានល្អ When you are a follower of God or someone who serves God we want to keep our family pure ពីព្រោះបើមិនអញ្ចឹងទេវានឹងបំផ្លាញពន្ធកិច្ចរបស់យើងទាំងស្រុង Because I believe that if you don't do this it will destroy your mission completely ខ្ញុំធ្លាប់ឃើញផ្ទាល់ភ្នែកI have seen this happen. ពន្ធកិច្ចត្រូវបានដួលទាំងស្រុង The whole mission failed. ព្រោះតែអ្នកដឹកនាំបង្កបញ្ហា Because one leader messed up. វាគ្រោះថ្នាក់ខ្លាំងមែនទែន This is really dangerous. ដូច្នេះបានជាពិតជាមានសារៈសំខាន់ក្នុងការយើងរក្សានៅពេលដែលយើងរៀបការហើយ This is why it's really important to keep your marriage pure. ការពារតំណែងរបស់យើង Protect your relationship. ដែនកំណត់នៅក្នុងតំណែងរបស់យើង Put boundaries in your marriage.នៅក្នុងខកពីមួយដែលតែងតែជួយការពារខ្ញុំតាំងពីខ្ញុំចងចាំតាំងពីខ្ញុំនៅយុវជនហើយវាពិតជាជួយលើកទឹកចិត្តខ្ញុំពិតមែន And this Bible verse had helped me when I was still a youth នៅក្នុងធីម៉ូថេខ្សែទី1ចំពុក5ខ2 First Timothy chapter 5 verse 2បានប្រាប់ថាហើយមនុស្សដែលក្មេងជាងអ្នកនោះទុកដូចជាប្អូនវិញហើយឯស្ត្រីចាស់ចាស់ទុកដូចជាម្ដាយហើយស្ត្រីក្មេងជាងអ្នកទុកដូចជាប្អូនដែរដោយសេចក្តីបរិសុទ្ធសពគ្រប់ Treat your young men as brother, older women as mother, and younger women as sister with absolute purity. ខនេះពិតជាការពារខ្ញុំបានពិតមែន This Bible verse really protected me. នៅពេលដែលខ្ញុំឃើញអ្នកណាម្នាក់មិនថាគាត់ស្អាតប៉ុណ្ណាទេ When I saw someone that was no matter how beautiful she was. ខ្ញុំតែងតែ play មួយឯកគំនិតរបស់ខ្ញុំ I always sing this in my mind. ខ្ញុំតែងតែ play ខនឹងI always play this in my mind. ខ្ញុំនៅក្នុងគំនិតរបស់ខ្ញុំ I press the play button with this verse. ទោះបីស្អាតប៉ុណ្ណាក៏ដោយ It doesn't matter how pretty she was. គាត់ជាប្អូនស្រីខ្ញុំ She's my sister. បើគាត់ចាស់ជាងខ្ញុំ If she's older. គាត់ជាបងស្រីខ្ញុំ She's my mother. បើគាត់ចាស់ខ្លាំង If she's even older. ទុកគាត់ដូចជាម្ដាយ I keep her as my mother. នៅពេលដែលក្នុងចិត្តរបស់យើងការពារយ៉ាងដូច្នេះវាអត់ឲ្យយើងមានគំនិតអវិជ្ជមានទេ When you guard your heart like this it will allow your mind to keep yourself pure. ខ្ញុំនិយាយតាមត្រង់វាពិតជាការពារខ្ញុំបាន I'm telling you the truth this really protected me. ការពារចិត្តរបស់ខ្ញុំបាន It protected my heart. ហើយមួយទៀតចំណុចមួយទៀតដែលអាចការពារខ្ញុំនៅក្នុងទំនាក់ទំនងអពាហ៍ពិពាហ៍របស់ខ្ញុំ And one more thing that really protected me in my marriage. គឺនៅពេលដែលខ្ញុំឲ្យគំនិតរបស់ខ្ញុំនៅជាប់ជាមួយនឹងព្រះis when I focused on God and I keep my mind on God. នៅក្នុងខកទី1បានប្រាប់យ៉ាងច្បាស់នៅក្នុងរ៉ូមចំពុក12ខ1. So in this Bible verse really spoke clear to me. ដូច្នេះបងប្អូនអើយខ្ញុំទូនមានអ្នករាល់គ្នាដោយសេចក្តីមេត្តាករុណារបស់ព្រះឲ្យបានថ្វាយរូបកាយទុកជាយ៉ាញ់បូជារស់ហើយបរិសុទ្ធដែលគាប់ប្រហាតីដល់ព្រះជាការគោរពនៃអ្នករាល់គ្នាដែលមានទំនង In Romans chapter 12 verse 1, therefore I urge you brothers and sisters in view of God's mercy to offer your body as a living sacrifice holy and pleasing to God this is your true and proper worship នៅពេលដែលខ្ញុំនៅរៀនឆ្នាំទី3នៅមហាវិទ្យាល័យ when I was in my third year in university ខ្ញុំចាប់ផ្ដើមស្គាល់ព្រះអង្គច្បាស់ I started to know God even more នៅពេលនោះខ្ញុំចាប់ផ្ដើមថ្វាយជីវិតរបស់ខ្ញុំដើម្បីបម្រើព្រះអង្គ I started to offer my life to God នៅក្នុងព្រះគម្ពីរប្រាប់ច្បាស់ថ្វាយរូបកាយទុកជាយ៉ាញ់បូជារស់ In the Bible it says clear that sacrifice your body as a living sacrifice. ជាងទំនាក់ទំនងរបស់យើងក៏យើងថ្វាយទៅកាន់ព្រះអង្គដូចគ្នា. So your relationship also you also have to offer this to God. ខ្ញុំមិនចង់គ្រាន់តែឲ្យជីវិតរបស់ខ្ញុំលើកដំកើងព្រះនាមព្រះអង្គចង់ឲ្យទំនាក់ទំនងរបស់យើងលើកដំកើងព្រះនាមរបស់ព្រះអង្គដែរ. I don't want just my life to honor God but I want my whole relationship to honor God. ការទាំងអស់នេះពិតជាការពារខ្ញុំ. All of this have protected me. នៅពេលដែលស្ដីល្បួងចូលមកដល់ When temptation comes ខ្ញុំប្រាប់ថាខ្ញុំរូបកាយនេះគឺសម្រាប់ព្រះអង្គ I tell temptation that this whole body belongs to God គ្រួសារនេះគឺសម្រាប់ព្រះអង្គ My whole family belongs to God គ្មានអ្នកណាម្នាក់អាចគេចពីស្ដីល្បួងបានទេ Nobody can escape from temptation ប៉ុន្តែយើងអាចរកវិធីសាស្ត្រទប់ទល់បាន But we have ways to stand against it យើងអាចជ្រើសរើសផ្ដោតទៅកាន់ព្រះអង្គ We can choose to trust in God ខ្ញុំជ្រើសរើស
្វាយរូបកាយរបស់ខ្ញុំថ្វាយទំនាក់ទំនងរបស់ខ្ញុំដើម្បីលើកតម្កើងព្រះនាមព្រះអង្គ I choose to offer my life and offer my relationship to God ខ្ញុំនិយាយទៅកាន់ស្តីល្បងថាអត់ទេ I tell the temptation no ខ្ញុំនឹងរក្សាទំនាក់ទំនងនេះដើម្បីលើកតម្កើងព្រះនាមរបស់ព្រះតែមួយគត់ I will keep this relationship and honor God បងប្អូនស្តីល្បងនៅក្នុងលោកីយ៍ខ្លាំងមែនតើ I want to say that I understand thatThe world's temptation is very strong. ហើយដោយសារអីដោយសារអរិយជាម្នាក់ដែលតែងតែចង់ឲ្យយើងទាំងអស់គ្នាដួល Of course the enemy always wants us to fall. អរិយតែងតែចង់ព្យាយាមផ្ដួលអ្នកដែលស្រឡាញ់ព្រះអង្គ He always wants the one who loves God to fall. ដរាបដល់សពថ្ងៃនេះវាប្រើគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីផ្ដួលអ្នកបម្រើព្រះអង្គ Even to this day he finds many ways to make us fall. ចឹងបានយើងអាចគេចរួចពីស្ដីល្បួងទេ This is why we can't escape from temptation. ព្រោះយើងដឹងច្បាស់ថាខ្ញុំគឺជាកូនរបស់ព្រះអង្គBut we have to understand and know that we are the child of God. ខ្ញុំជាម្នាក់ដែលព្រះអង្គមានទូថាអ្នកជាពន្លឺនៃលោកី God have told me that you are the light of the world. ចូលក្រោកឡើងហើយភ្លឺចុះ Stand up and shine. ខ្ញុំរក្សាអត្តសញ្ញាណរបស់ខ្ញុំនៅក្នុងព្រះអង្គ I keep my identity in God. អរិយចង់ឲ្យធ្វើយើងបាត់បង់សក្តានុពលរបស់យើង And the devil always wants us to lose this identity. ចង់បិទមាត់យើងកុំឲ្យយើងហើបមាត់រួចIt wants to shut us up. វាអត់ចង់ឲ្យយើងប្រកាសព្រះនាមព្រះអង្គទៅកាន់អ្នកផ្សេងទៀត He doesn't want to us to share the name of God to others. ព្រះនាមព្រះអង្គនឹងនាំឲ្យមនុស្សមានសេរីភាព Because the name of God will save many people. វាព្យាយាមបិទមាត់យើង It would try its best to shut us up. តែខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នា But I want to tell you. យើងទាំងអស់គ្នាដែលនៅទីនេះយើងជាកូនរបស់ព្រះអង្គ Everyone that's here tonight is the child of God. ស្គាល់អត្តសញ្ញាណរបស់យើងនៅក្នុងព្រះអង្គហើយនិយាយ No ទៅកាន់ស្តីល្បួងKnow your identity in God and say no to the enemy. ហើយនិយាយថាខ្ញុំនឹងរក្សាទំនាក់ទំនងរបស់ខ្ញុំដើម្បីលើកតម្កើងព្រះនាមព្រះអង្គតែមួយគត់ And say to him that I will protect my relationship in order to honor God. បងប្អូនយើងគឺជាអ្នកផ្លាស់ប្ដូរពិភពលោកនេះ People we are the people who will change the world. នេះជាសក្តានុពលគ្រាប់ពូជនៃសក្តានុពលដែលបងដាក់ក្នុងខ្លួនយើង This is the seed that God plantedin each of our life ការការពារទំនាក់ទំនងរបស់យើងពិតជាលើកតម្កើងព្រះនាមព្រះអង្គខ្លាំងមែនទែន Just by protecting your relationship you are worshiping God តែខ្ញុំចង់ប្រាប់បងប្អូនថាទោះបីខ្ញុំខំប្រឹងយ៉ាងណាក៏ខ្ញុំត្រូវការអ្នកជំនួយដើម្បីជួយដល់ខ្ញុំក្នុងការរក្សាទំនាក់ទំនងដែរ And I can share with you that in this journey in protecting my relationship ខ្ញុំត្រូវការអ្នកជំនួយដើម្បីជួយខ្ញុំ I always needed my wife to help me protect it ជាការពិតយើងមានវិធីសាស្ត្រផ្សេងៗជាច្រើនដើម្បីការពារទំនាក់ទំនងរបស់យើងឲ្យបានត្រឹមត្រូវ Of course I understand that there's many of you that have many ways in order to protect your relationship ប៉ុន្តែមានរបៀបមួយទៀតដែលយើងអាចខ្វះបានហើយពិតជាមានសារៈសំខាន់ខ្លាំងមែនទែន But I believe there's one that you cannot not have គឺតែងតែអធិដ្ឋាន Always pray យើងអធិដ្ឋានសម្រាប់ខ្លួនឯង You pray for yourself អធិដ្ឋានសម្រាប់ប្តីឬប្រពន្ធរបស់យើងYou pray for your spouse. ពីព្រោះព្រះគម្ពីរបង្រៀនយើងថាយ៉ាងដូចនេះ Because this is what the Bible teaches. ចូលចាំយាមហើយអធិដ្ឋានចុះដើម្បីកុំឲ្យកើតសេចក្តីល្បួងឡើយឯវិញ្ញាណក៏ប្រុងជាស្រេចមែនប៉ុន្តែសាច់ឈាមខ្សោយទេ In Matthew chapter 26 verse 41 Watch and pray so that you will not fall into temptation. The spirit is willing but the flesh is weak.ចា៎ដូច្នេះការអធិដ្ឋានគឺជាអាវុធដ៏សំខាន់ដើម្បីជួយការពារបងប្អូន So I believe that prayer is the most important weapon in order to protect you ការអធិដ្ឋានអាចធ្វើអ្វីដែលដៃបងប្អូនធ្វើអត់បាន Prayer can do things that your hands can't do ការអធិដ្ឋានអាចទៅដល់កន្លែងដែលបងប្អូនអត់ទៅដល់ Prayers can reach a place where you can't reach ដូច្នេះចូលអធិដ្ឋានសម្រាប់ខ្លួនឯងដើម្បីយកឈ្នះសេចក្តីល្បួងហើយអធិដ្ឋានឲ្យប្តីឬប្រពន្ធរបស់យើងគ្រប់ពេលវេលាដើម្បីជួយគ្រប់គ្រងគាត់តោះយុទ្ធជាមួយសក្តីល្បួងនោះ So I encourage you to pray for your husband, pray for your wife in order to protect and help them fight for the things they cannot see. បងប្អូនទាំងអស់គ្នាខ្ញុំជឿថាគ្រប់គ្នាតែងតែចង់បានទំនាក់ទំនងមួយដែលល្អឥតខ្ចោះតាំងតាពីពេលចាប់ផ្ដើមរហូតដល់ពេលបញ្ចប់ពេលដែលយើងចាក់ចេញពីផែនដី And I believe that all of us in here wanted a relationship that would last forever and never be broken till the end of time.យើងកំពុងតែរស់នៅក្នុងលោកីយ៍ដែលបែកបាក់ But unfortunately we live in a broken world យើងតែងតែចង់បានអ្វីដែលល្អប៉ុន្តែជាក់ស្ដែងយើងអត់អាចទទួលបានអ្វីដូចដែលយើងប៉ងចង់បាន Of course we always wanted something that's good for us but sadly we don't always get what's good for us ខ្ញុំជឿថាពេលខ្លះបងប្អូនខ្ញុំជឿថាបងប្អូនមួយចំនួនធំឬក៏
ច្រើនខ្ញុំអត់ដឹងបងប្អូនអាចធ្លាប់មានបទពិសោធន៍បែកបាក់ក្រុមគ្រួសារ And I don't know how many of you have gone through this. Maybe many, maybe less, but I believe that some of you are going through a broken family. មិនថាបងប្អូនជួបការបែកបាក់តាមរយៈការបែកបាក់ដោយព្រោះតែបងប្អូនខ្លួនឯងជាអ្នកដែលបង្កឡើងឬក៏ប្តីឬប្រពន្ធបងបងប្អូនដែលបង្កឡើង And sometimes the mistakes or the pain that we experience can come from families and or from your spouse. នៅពេលដែលបែកបាក់ខ្ញុំជឿថាវាពិតជាផ្ដល់នូវភាពឈឺចាប់ And of course it's going to hurt. ប៉ុន្តែតើយើងធ្វើយ៉ាងដូចម្តេច But how do we deal with this? នៅក្នុងស្ថានភាពនេះ In this situation. ខ្ញុំចង់ប្រាប់បងប្អូនថាព្រះគុណរបស់ព្រះដែលផ្ដល់ឲ្យយើងនោះល្មមគ្រប់គ្រាន់ហើយ I want to share with you that God's grace ការសគត់ហើយនឹងការរស់ការសគត់នឹងការរស់ឡើងវិញរបស់ព្រះអង្គគឺផ្ដល់នូវការព្យាបាលទៅកាន់បងប្អូនទាំងអស់គ្នា How God have died for all of our sin gives us healings ខ្ញុំនឹកចាំពីស្ត្រីម្នាក់ដែលគេតន់កំឡុងពេលដែលគាត់ប្រព្រឹត្តសេចក្តីកំផិត So I remember this story where this woman was found committing adultery តោះកំហុសរបស់គាត់ទទួលការសាកសមនិងទទួលការស្លាប់What she did, she deserved death. Society and the whole world abandoned her. They feel disgusted of her. They call her names. They disrespected her. They looked down upon her. Even her family didn't want her close. But you know what happened? នៅពេលដែលគេនាំយកគាត់មកចំពោះព្រះយេស៊ូវ When they brought her before Jesus គាត់ទទួលបានការអត់ទោស She received forgiveness គាត់ទទួលបានឱកាសក្នុងការចាប់ផ្ដើមសារជាថ្មី She received a chance to start again បងមានបន្ទូលថាខ្ញុំអត់ទោសឲ្យនាងហើយចូលទៅចុះតែកុំធ្វើបាបទៀតឡើយ Jesus said to her that I have forgiven you so go forth but don't commit this againបងប្អូនបើសិនជាបងប្អូនស្ថិតនៅក្នុងស្ថានភាពបែបនេះបើសិនជាបងប្អូនទទួលភាពអាម៉ាស់ទទួលការបោះបង់ពីមជ្ឈដ្ឋាននៅជុំវិញបងប្អូនខ្ញុំលើកទឹកចិត្តបងប្អូនថាបងប្អូនមានកន្លែងមួយទៀតដែលទទួលបងប្អូន So if you ever feel like everyone's abandoned you, society has abandoned you, family have abandoned you, I want to encourage you that there's a place where we always accepted you. ព្រះអង្គទទួលបងប្អូន God will always accept you. ចូលមកចំពោះព្រះយេស៊ូវ Come before Jesus. បងមានបន្ទូលថាបើទោះបីជាបាបរបស់អ្នកក៏ហោមឆ្អិនឆ្អៅយ៉ាងណាក៏ដោយចូលមកយើងពិភាក្សាគ្នា God I always think that God always say that it doesn't matter how terrible your sin is, come and we can talk about it. ចូលមកចំពោះព្រះអង្គដូចជាស្ត្រីម្នាក់នោះ Come before God just like this woman. សារភាពរាល់អំពើបាបរបស់បងប្អូន Confess your sin.ទូលប្រាប់ព្រះអង្គគ្រប់ទាំងការឈឺចាប់របស់បងប្អូន Tell God all of your pain ទទួលយកការអត់ទោសមកពីព្រះអង្គ Receive forgiveness from God ហើយកុំធ្វើអំពើបាបទៀត And stop try to stop sinning ខ្ញុំជឿថាមានអំពើបាបខ្លះដែលយើងជាអ្នកធ្វើដោយខ្លួនឯងវាឈឺចាប់ប៉ុន្តែមានអំពើបាបខ្លះទៀតដែលអត់បានបង្កឡើងដោយខ្លួនឯងប៉ុន្តែក្រុមគ្រួសាររបស់យើងជាអ្នកបង្កឡើងប៉ុន្តែវាផ្ដល់ភាពឈឺចាប់ដល់យើងដូចគ្នាAnd I understand that sometimes the sin we committed upon ourselves. But I also understand that sometimes the sin that committed was from the family member or from the people around you. I have experience in a broken family. My parent got separated because my dad was cheating on her.ខ្ញុំឃើញភាពឈឺចាប់នៅក្នុងក្រុមគ្រួសាររបស់ខ្ញុំ And I saw how painful it was in my family. ខ្ញុំទទួលបានភាពឈឺចាប់ក្នុងនាមជាកូន And I received this pain also as a daughter. ប៉ុន្តែបងប្អូនដឹងមានរឿងអីកើតឡើងនៅពេលដែលឪពុករបស់ខ្ញុំក្រោយមកទៀតគាត់ជួបព្រះយេស៊ូវគាត់ទទួលជឿព្រះអង្គ But there's a miracle happened. My dad came to know Jesus and he accepted Jesus in his life.គាត់ទទួលសារភាពរាល់កំហុសរបស់គាត់នៅចំពោះមុខម្ដាយខ្ញុំ He came and apologized to my mother. ទោះបីជាគាត់បានជួបជុំជាមួយម្ដាយខ្ញុំវិញក៏ដោយ Even though he didn't get back with my mother. គាត់មានក្រុមគ្រួសារថ្មី He have a new family. គាត់ទទួលបានការអត់ទោសមកពីព្រះអង្គហើយគាត់មានគ្រួសារថ្មីគាត់អត់បានធ្វើអំពើបាបនេះតទៀត
And he received forgiveness from God, and so he didn't continue to do the same to his new family. ពីព្រោះខ្ញុំជឿថាព្រះអង្គមានបន្ទូលសន្យាថាអស់អ្នកណាដែលនៅក្នុងព្រះយេស៊ូវគ្រីស្ទគ្រប់ទាំងសេចក្តីចាស់និងកន្លងផុតទៅមើលគ្រប់ទាំងអស់នឹងត្រឡប់មកជាថ្មីវិញ Because the Bible says clearly that when you accept and believe in Jesus Christ that everything in your life will become new and the old has gone. មិនថាបងប្អូនស្ថិតនៅក្នុងស្ថានភាពមួយណាខ្ញុំអញ្ជើញបងប្អូនចូលមកកាន់ព្រះអង្គទាំងស្ថានភាពដែលបងប្អូនកំពុងជួបចូលមកកាន់ព្រះអង្គនាំយកស្ថានភាពនោះមកចំពោះព្រះអង្គ And I don't know what situation you're facing right now even if it's so painful I would like to encourage you to come to God with all of this problem. ព្រះអង្គជាព្រះដែលស្មោះត្រង់God is a God of truth. ព្រះអង្គផ្ដាច់បណ្ដាសាចេញពីគ្រួសារខ្ញុំ He can destroy all curses. បើទោះបីជាខ្ញុំមានបទពិសោធន៍ឈឺចាប់ឃើញគ្រួសារបាក់បែក Even though I experience a broken family. ប៉ុន្តែខ្ញុំថ្វាយការឈឺចាប់នោះទៅកាន់ព្រះអង្គ But I gave all those suffering and pain to God. ខ្ញុំចូលទៅកាន់ព្រះអង្គ I went to Jesus. ខ្ញុំអត់ទោសឪពុករបស់ខ្ញុំ I forgave my father. ខ្ញុំអាចស្រឡាញ់ឪពុករបស់ខ្ញុំដូចដើមវិញ I finally was able to love my father again. ហើយព្រះអង្គប្រទានពរនៅពេលដែលខ្ញុំមានគ្រួសារព្រះអង្គប្រទានពរគ្រួសារមួយដែលខ្ញុំអាចនឹកស្មានថាខ្ញុំនឹងទទួលបានបែបនេះ And even in marriage God have given me a man that I couldn't imagine that I have gotten. គឺជាព្រះពរនិងរង្វាន់ដែលព្រះអង្គផ្ដល់ឲ្យខ្ញុំ This is a gift and a reward that God has given to me. ខ្ញុំចង់អញ្ជើញបងប្អូនទាំងអស់គ្នាក្រោកឡើង I would like to invite you to stand up. ខ្ញុំចង់អធិដ្ឋានជាមួយបងប្អូនទាំងអស់គ្នា I would like to pray with you. ព្រះម្ចាស់នៃកូន Father God.ព្រះអង្គគឺជាព្រះដែលអត់ទោសគ្រប់ទាំងអំពើបាបរបស់កូន You are the God that forgive us of all of our sins. អរគុណសម្រាប់ការយាងមករបស់ព្រះអង្គ Thank you for coming to this earth. ដែលការសម្រាប់ការសុគតហើយនិងការរស់ឡើងវិញរបស់ព្រះអង្គ Thank you for your death and thank you for your resurrection. ព្រះអង្គផ្ដល់ជីវិតថ្មី You have given us all new life. ព្រះអង្គផ្ដល់ឱកាសថ្មីឲ្យកូន You have given us new chance. អរគុណសម្រាប់ការអត់ទោសគ្រប់ទាំងអំពើបាប Thank you for always forgiving us in our sins. សូមគង់នៅជាមួយបងប្អូនគ្រប់គ្នានៅទីនេះ Please be with everyone in this room. សូមព្រះអង្គបានព្យាបាលដួងចិត្តគ្រប់គ្នា Heal their hearts. សូមព្រះអង្គធ្វើការឲ្យដឹកនាំជីវិតបងប្អូន I pray that you would work and lead their life, Father.ទៅកាន់ជីវិតមួយថ្មីដែលព្រះអង្គចង់ប្រទានពរឲ្យ Lead them into a new life where you want to give them beautiful gifts and reward. Amen. Amen.